ក្លឹបបាតតរអេរីម៉ាឌ្រីតនឹងបន្តឲ្យក្លឹបបាតតអេស្ប៉ាញមួយទៀតខ្ចីជើងកីឡាករតាកេហ្វូសាគូបូបន្តពីចប់កិច្ចសន្យាខ្ចីជើងជាមួយក្រុមបាតតអេរីម៉ាឡូកាក្លឹបបាតតវីឡារីបានព្រមព្រៀងសម្រាប់សំណើក្នុងការចុះហត្ថលេខាជាមួយនឹងកីឡាករវ័យក្មេងតាកេហ្វូសាគូបូរបស់ក្លឹបបាតតអេរីម៉ាឌ្រីតក្នុងលក្ខខណ្ឌខ្ចីជើងមួយរដូវកាលនេះបើតាមការចុះផ្សាយរបស់ដេរីអូអេអេហ្វ ការប្រកាសជាផ្លូវការអាចនឹងធ្វើឡើងនៅថ្ងៃប្រហ័សឬថ្ងៃសុក្រដោយខ្សែបម្រើជុចជប៉ុននិងខ្លះជាកីឡាករចំនួនថ្មីដំបូងបង្អស់សម្រាប់ក្រុមបាតុតវីឡារីចាប់តាំងពីថ្ងៃដែលលោកយូណៃអេមេរីចូលកាន់តំណែងជាអ្នកចាត់ការក្លឹបកាលពីខែមុនគូបូបានបង្ហាញចម្រុងលេងដល់លេចធ្លោនៅក្នុងរដូវកាលនេះសម្រាប់ការចំណាយពេលមួយរដូវកាលជាមួយក្រុមបាតុតអេរីម៉ាឡូកានៅក្នុងលក្ខខណ្ឌខ្ចីជើងដោយរុករកបានក្របាល់បានចំនួន 4 គ្រាប់និងបញ្ជូនបាល់ឲ្យមើលរំក្រុមសុទ្ធបញ្ចូលទីបានចំនួន 5លើកនៅក្នុងចំណោមការបង្ហាញខ្លួនសរុបនៅលើទីលានចំនួន 36 ប្រកួត គួរមើលផងដែរថាកីឡាករតាកេហ្វូសាគូបូបានចំណាយពេល4ឆ្នាំលេងនៅក្នុងក្រុមថ្នាល់ឡាម៉ាស៊ីរបស់ក្លឹបបាសេឡូណាប៉ុន្តែរូបគេបានចាកចេញនៅក្នុងឆ្នាំ2015បន្ទាប់មកកីឡាករវ័យ19ឆ្នាំរូបនេះបានផ្ទេរទៅកាន់ក្លឹបបាតតអាហ្វីតូខ្យូមុនពេលដែលត្រឡប់មកចូលរួមនៅបាល់ទាត់តំបន់អឺរ៉ុបដោយផ្ទេរមកចូលរួមជាមួយក្រុមបាល់ទាត់អេរីម៉ាឌ្រីតកាលពីរដូវក្តៅឆ្នាំ2019-2020 កំពុងតែផ្ទុះនៅពីចចាមារ៉ាមជាមួយនឹងក្រុមបាល់ទាត់ដែលមានបុនបាសេឡូណាកីឡាករនេយម៉ាបានជាបង្ហាញអារម្មណ៍បែបនេះជាមួយនឹងក្រុមបាល់ទាត់ប៉ារីសសាំងហ្សឺម៉ាំងទៅវិញកីឡាករលំដាប់ថ្នាក់ពិភពលោកនេយម៉ាបច្ចុប្បន្ននេះកំពុងតែមានពីចចាមារ៉ាមជាច្រើនជុំវិញរឿងរ៉ាវថាលោកនឹងទៅលេងឲ្យក្រុមបាល់ទាត់ដែលមានបុនបាសេឡូណាខណៈដែលក្រុមកាតាឡង់កំពុងតែព្យាយាមតាក់ទងរំលោភដូចគ្នា តែទោះជាយ៉ាងណាកាលពីពេលថ្មីៗនេះនេយម៉ាបានប្រារព្ធពិធីអបអរសាទរជាមួយនឹងមិត្តរួមក្រុមប៉ារីសសាំងហ្សឺម៉ាំងយ៉ាងសប្បាយរីករាយក្រោយពួកគេទទួលបានជ័យជំនះនិងខ្លាយខ្លួនជាម្ចាស់ពានរង្វាន់លីកកំពូលបារាំងលីអងទន្ទឹមនឹងនេះផងដែរកីឡាករសញ្ជាតិប្រេស៊ីលបានរៀបប្រាប់ទៅកាន់គេហទំព័រផ្លូវការរបស់លោកថារយៈពេល3ឆ្នាំដែលខ្ញុំបានមកកាន់ទីនេះគឺពិតជាមានន័យខ្លាំងបំផុតសម្រាប់ជីវិតរបស់ខ្ញុំបើទ
ញពីសំណាក់មិត្តរួមក្រុមក៏ដូចជាអ្នកគ្រប់គ្រងបានជួយខ្ញុំអាចយកឈ្នះរាល់ឧបសគ្គនឹងធ្វើឲ្យពួកយើងនោះគឺក្រុមបាត់ត្រប្រេសាំងសាមញ្ញខ្លាចខ្លួនជាម្ចាស់ជាងឯងដោយដែលបានឃើញនាពេលបច្ចុប្បន្នហើយខ្ញុំក៏សង្ឃឹមថាពួកយើងនឹងអាចបន្តយកឈ្នះពានរង្វាន់ Champions League ថែមទៀតផងខ្ញុំសប្បាយចិត្តនឹងរីករាយជាមួយនឹងអ្វីដែលខ្ញុំកំពុងមានសប្តាហ៍នេះនៅក្នុងទីក្រុងប៉ារីសពួកយើងបានបង្កើតគ្រួសារដ៏កក់ក្តៅមួយនៅទីនេះនិងមានកូនដើរដ៏អស្ចារ្យជាច្រើនទៀតដែលកំពុងតែរង់ចាំពួកយើងសម្រាប់វានាពេលអនាគតកីឡាករវិលៀននឹងទៅចូលរួមជាមួយក្រុមបាល់ទាត់កំភ្លើងធំអាសណោះក្រោយបដិសេធសំណើរបស់ក្លឹបធំ2នៅក្នុងក្របខ័ណ្ឌព្រីមៀរលីកកីឡាករវិលៀនរបស់ក្រុមបាល់ទាត់តៅឃីវឆែលស៊ីអាចនឹងមានភារកិច្ចច្រើននៅក្នុងការទៅចូលរួមចំណែកមួយនៅក្នុងក្រុមបាល់ទាត់កំភ្លើងធំអាសណោះក្រោយរំលោភបានបដិសេធសំណើរបស់ក្រុមបាល់ទាត់បីសាច់ក្រហម Manchester United និងក្រុមអាណាព្យាបាលរបស់ខ្លួនដែលបានផ្ដល់មកកាន់កីឡាករសញ្ជាតិប្រេស៊ីលយឺជាងក្រុមបាត់តតកំភ្លើងធំអាសណោបើយើងទៅតាមរបាយការណ៍ដែលទទួលបានពីគេហទំព័រ ESPN ប្រេស៊ីលបានឲ្យដឹងថាម្ចាស់ដី Emirates Stadium បានយល់ព្រមផ្ដល់កុងត្រារយៈពេលយូរអង្វែងដល់កីឡាករវីលៀនពលគឺមានរយៈពេលរហូតដល់ទៅ3ឆ្នាំដើម្បីតែកចិត្តឲ្យកីឡាករប្រេស៊ីលមកចូលរួមជាមួយនឹងក្រុមរបស់ពួកគេប្រពន្ធដែរបានបន្តទៀតថាក្រុមបាត់តតបីសាច់ក្រហម Manchester United Manchester City និងតៅឃីវ Chelseaក៏បានតេតោមកកាន់កីឡាករវីលៀនផងដែរដោយពួកគេសុទ្ធតែផ្ដល់កុងត្រាដែលមានរយៈពេលតិចជាងក្រុមបាត់តកំភ្លើងធំអាសណោទាំងអស់ដូច្នេះហើយទើបកីឡាករវីលៀនបានសម្រេចចិត្តជ្រើសរើសយកក្រុមបាត់តកំភ្លើងធំតែម្ដងគូបញ្ជាក់ផងដែរថាសម្រាប់រដូវកាលឆ្នាំ2019-2020នេះកីឡាករវីលៀនរកបានគ្រាប់បាល់សរុបចំនួន9គ្រាប់និងបញ្ជូនបាល់ឲ្យមិត្តរួមក្រុមបំប៉ោងសំណាងទីបាន7លើកនៅក្នុងចំណោមការបង្ហាញខ្លួនសរុបចំនួន36ប្រកួតនៅក្នុងក្របខ័ណ្ឌព្រីមៀរលីកក
កីឡាករឡូតារ៉ូម៉ាទីណេសមកកាន់ក្រុមបាសេឡូណាឬអត់គឺស៊ីសូនទៅលើកីឡាកររំនេះសិនថាតើនឹងចាក់ចេញពីទឹកដីខេមនូឬបែបណាការចុះហត្ថលេខានាំយកកីឡាករខ្សែប្រយុទ្ធឡូតារ៉ូម៉ាទីណេសមកចូលរួមជុំនឹងក្រុមបាសេឡូណាឬអត់គឺស៊ីសូនទៅលើការសម្រេចចិត្តរបស់សមីខ្លួនកីឡាករលូវីសវ៉ារេសជាមុនសិនពលគឺប្រសិនបើការសម្រេចចិត្តចាក់ចេញនោះនឹងមានការនាំយកកីឡាករឡូតារ៉ូម៉ាទីណេសមកកាន់ទឹកដីខេមនូតែបាលូវីសវ៉ារេសបន្តស្នាក់នៅគឺគ្មានការចុះហត្ថលេខាបន្ថែមនៅឡើយនេះបើតាមរបាយការណ៍ពីសារព័ត៌មានមុនដូដេប៉ុកទីវ៉ូបានចុះផ្សាយកីឡាករលូវីសវ៉ារេសបានជាប់កុងត្រាជាមួយក្រុមបាទាត់នៅមានបុនបាសេឡូណាដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2021ដោយរយៈពេលចុងក្រោយនេះបានលើកលែងតំណែងលីរៀងថាគឺត្រូវបានក្លឹបនៅសហរដ្ឋអាមេរិកចោទចារចោទនាំយកទៅតែការជ្រើសរើសបែបណានោះពីសំណាក់សមីខ្លួនផ្ទាល់មិនទាន់បានបង្ហាញនៅឡើយនោះទេហេតុផលនេះហើយដែលរុញឲ្យការចុះហត្ថលេខានាំយកកីឡាករឡូតារ៉ូម៉ាទីណេសនៅជាប់គាំងពាក់កណ្ដាលផ្លូវដដែលជាមួយនឹងក្លឹបបាសេឡូណាក៏កំពុងខាតបង់នៅប្រាក់ចំណុចដ៏ច្រើនអំពីស្ថានភាពជំងឺ COVID-19 ផងដែរនោះដែលរុញឲ្យក្លឹបមិនអាចចាយលុយធំគ្រាន់ត្រឹមយកនរណាម្នាក់មកអង្គុយនៅកៅអីបំរុងបានឡើយនៅរដូវកាលឆ្នាំ2019-2020 នេះកីឡាករលូវីសវ៉ារេសរកបានគ្រាប់បាល់សរុបចំនួន19គ្រាប់និងអាចស៊ីបាន12លើកនៅ34ប្រកួតខណៈដែលឡូតារ៉ូម៉ាទីណេសរកបាន19គ្រាប់និងអាចស៊ីបាន6លើកនៅ46ប្រកួតសរុបចំណងថាកីឡាករគ្រីស្ទីនផូលីស៊ីយល់ឃើញបែបណាបន្ទាប់ពីបានចំណាយពេលហ្វឹកហាត់ជាលើកដំបូងជាមួយនឹងកីឡាករខ្សែប្រយុទ្ធធីម៉ូវឺណឺកីឡាករធីម៉ូវឺណឺបានចូលរួមលេងជាមួយនឹងក្រុមបាទតៅខៀវឆែលស៊ីក្នុងតម្លៃខ្លួនប្រមាណ53លានអឺរ៉ូពីក្រុមអាឡឺម៉ង់អូប៊ីលីបស៊ីកកាលពីពេលថ្មីៗនេះកីឡាករវ័យ24ឆ្នាំបានចូលរួមហ្វឹកហាត់ជាមួយនឹងក្រុមអាចារ្យដេស្តេមហ្វតប្រីកក្នុងសប្តាហ៍ដំបូងជាមួយនឹងមិត្តរួមក្រុមថ្មីហើយក៏ទទួលបានការកោតសរសើរពីតារាឆ្នាំគ្រីស្ទីនផូលីស៊ីកថែមទៀតផងកីឡាករខ្សែប្រយុទ្ធគ្រីស្ទីនផូលីស៊ីកបានថ្លែងប្រាប់នៅលើគេហទំព័រផ្លូវការរបស់ក្រុមបាទាត់តៅខៀវឆែលស៊ីថាកីឡាករធីម៉ូវឺណឺគេគឺជាកីឡាករដែលមានគ្រោះថ្នាក់មួយរូបហើយខ្ញុំគិតថាគេមានសមត្ថភាពគ្រប់គ្រាន់ប្រហាក់ប្រហែលនឹងខ្ញុំដូចគ្នាហើយក៏ដូចជាខ្សែប្រយុទ្ធមួយចំនួនទៀតដែលពួកយើងមានផងដែរគេអាចរត់បានលឿននិងធ្វើបានល្អមែនទែននៅតំបន់គ្រោះថ្នាក់តារាឆ្នាំវ័យ21ឆ្នាំបានបន្តទៀតថាគេមើលទៅហាក់ដូចជាមនុស្សដែលគួរឲ្យគោរពមួយរូបហើយការដែលបានលេងជាមួយគាត់គឺពិតជាបទពិសោធន៍ដ៏ល្អបំផុតសម្រាប់ខ្ញុំហើយក៏ដូចជាក្រុមទាំងមូលផងដែរខ្ញុំពិតជារង់ចាំថ្ងៃណាមួយដែលយើងបានចាប់ដៃគូគ្នានៅតំបន់ប្រយុទ្ធនៅលើទីលានប្រកួតខាងណាគូបញ្ជាក់ប៉ុណ្ណាថាកីឡាករខ្សែប្រយុទ្ធធីម៉ូវឺណឺបានធ្វើឲ្យក្លឹបធំៗជាច្រើននៅតំបន់អឺរ៉ុបបានការចាប់អារម្មណ៍លើរូបគេជាខ្លាំងក្រោយពីរកបានគ្រាប់បាល់សរុបចំនួន28គ្រាប់នៅក្នុងក្របខ័ណ្ឌ Bundesliga នៅក្នុងរដូវកាលនេះហើយរូបគេបានសម្រេចចិត្តចុះកង់ត្រាមកលេងជាមួយក្រុមបាទាត់តៅខៀវឆែលស៊ីបើទោះបីជាធ្លាប់មានពីចចាមអារ៉ាមថារូបគេនឹងផ្លាស់ទៅលេងនៅក្នុងក្រុមបាទាត់ហុងក្រហមលីវើពូលក៏ដោយ